ជំរាបសួរនេះគឺជាឧបករណ៍ពង្រីកសេវា Wi-Fi brand របស់វាគឺ Ruchi តាមពាក្យបច្ចេកទេសគេហៅវាថាជា repeater ដែលវាអាចពង្រីកសេវាអ៊ីនធឺណិតយើង Wi-Fi យើងដែលខ្សោយវាអាចពង្រីកបានល្អមែនតើអញ្ចឹងគុណភាពវាគឺអេមអញ្ចឹងបើសិនជាទីតាំងរបស់យើងពិបាករត់ខ្សែក្នុងការភ្ជាប់ខ្សែអញ្ចឹង repeater នេះគឺវាធ្វើការងារបានល្អមែនតើគឺយើងគ្រាន់តែដោតភ្លើងទៅគឺវាចាប់ Wi-Fi ពង្រីកសេវាឲ្យយើងហ្នឹងប្រើបានស្រួលមែនតើនៅក្នុងវីដេអូនេះខ្ញុំនឹងធ្វើការ unboxing ហើយនឹង demo install ទាក់ទងនឹងការ set up តើវាមានភាពងាយស្រួលក្នុងការដំឡើងបែបម៉េចខ្ញុំនឹងបង្ហាញដល់អ្នកនរគ្នាពីរបៀប set up តែម្ដងតែវាក៏មានរុនដោតខ្សែដែរបើសិនយើងចង់ប្រើនៅពេលដែលយើងទិញឧបករណ៍ហ្នឹងវាមានសភៅណែនាំមួយអញ្ចឹងសភៅណែនាំហ្នឹងវាមានជាភាសាអង់គ្លេសដែរយើងអាចអានបន្ថែមក៏បានដែរប៉ុន្តែភាគច្រើនអ្នកដែល technical គាត់អត់ទៅមើលទេគាត់អត់មើលទេប៉ុន្តែបើ user ដែលគាត់ចេះ computer មកគឺគាត់អាចមើលសភៅណែនាំនេះគឺគាត់អាចនឹងធ្វើបានដោយខ្លួនឯងឥឡូវខ្ញុំធ្វើការដោតចូលព្រីភ្លើងតែម្ដងអញ្ចឹងអត់មានរត់ខ្សែទេគឺយើងដោតចូលព្រីអញ្ចឹងតែម្ដងហើយយើងទៅឡើង app មួយឈ្មោះថា Rigi Router គឺជាកម្មវិធីដែលយើងយកទៅគ្រប់គ្រង set up ឧបករណ៍មួយហ្នឹងនៅពេលដែលយើងទៅឡើង app ហ្នឹងរួចរាល់យើងចាប់ផ្ដើមបើកទូរស័ព្ទរបស់យើង connect Wi-Fi ឈ្មោះ default របស់ Wi-Fi វាបន្ទាប់ពីភ្ជាប់ Wi-Fi ហើយអ្នកនរនេះបើក app មកវិញមកគឺវាឲ្យ scan QR code នៅបាតរបស់វាក៏ប៉ុន្តែយើងបើចាំ scan ទេយើង skip វាមកចូលតាម step ដូចក្នុងវីដេអូរបស់ខ្ញុំហ្នឹងចឹងមកដល់កន្លែងនេះយើងចុចពី go to Wi-Fi list បាទនៅខាងក្រោមនេះយើងចុច Wi-Fi list ហ្នឹងវានឹងបញ្ចេញនៅsignal មួយដើម្បីវាធ្វើការស្វែងរក signal Wi-Fi ចេញពីឧបករណ៍មេរបស់យើងណាបាទឧបករណ៍មេដែលយើងគិតថាវាខ្សោយសេវាហ្នឹងអញ្ចឹងវាព្យាយាមស្វែងរកនៅ Wi-Fi ហ្នឹងយើងរងចាំវាមួយស្ទុះដើម្បីឲ្យវា scan រក signal Wi-Fi ចេញពី router របស់យើងបាទឥឡូវវា scan ឃើញហើយឈ្មោះ Wi-Fi របស់ខ្ញុំគឺមាន 5G និង 2G អញ្ចឹងយើងត្រូវបញ្ចូល password បច្ចុប្បន្នរបស់យើងហើយបន្ទាប់មកវាសួរយើងថាតើយើងចង់ដាក់ឈ្មោះថ្មីមួយទៀតឬក៏ឈ្មោះដូច router ទី1របស់យើងអញ្ចឹងនៅខាងលើនេះគឺយើងបើកវាមកដើម្បីឲ្យវាចេញឈ្មោះដូចនឹង router របស់យើងហើយនៅកន្លែងនេះយើងដាក់ maybe សិនមកហើយវាធ្វើការបាញដើម្បីបញ្ចូលនៅអ្វីដែលយើងកំណត់មិញហ្នឹងទៅឲ្យវាដំណើរការអញ្ចឹងការ set up វាកំពុងដំណើរការយើងរងចាំវាបន្តិចមកហើយដល់ពេលដែលវាចេញដល់កន្លែងនេះយើង tick នៅខាងលើវាឲ្យយើងមើល LED status ណាអញ្ចឹងយើង tick វាមកហើយបន្ទាប់មកយើងចុច next តាមវាមកត្រង់កន្លែងនេះវាគ្រាន់ឲ្យយើងផ្ទៀងផ្ទាត់មើល signal ឯងយើងដឹងថា signal ដែលយើង connect ពី router មកវាខ្លាំងអត់អូខេចេញបែបនេះគឺជោគជ័យហើយអញ្ចឹងការ set up ហ្នឹងគឺសាមញ្ញមែនតើដល់ពេលដែលវាភ្ជាប់ហើយយើងអាចមើល status អីផ្សេងៗដូចជា online client ដែលភ្ជាប់ហើយយើងអាចមើលព័ត៌មានថាវា online ឬអត់ឃើញរូបភាពបែបនេះគឺវា online ហើយអញ្ចឹងយើងងាយស្រួលក្នុងការគ្រប់គ្រងតាមរយៈ app ទូរស័ព្ទដៃផ្ទាល់តែម្ដងអូខេអរគុណសម្រាប់ការទស្សនាហើយអ្នកក៏អាចធ្វើវាបានដោយខ្លួនឯងបើសិនជាមានបញ្ហាអាច comment សួរបានខ្ញុំនឹងព្យាយាមជួយ support បន្ថែមទៀត